ក្រុមទីហ៊ានឆាត់យោងមកពីប្រទេសនឹងដំបានចំនួន18បានចូលរួមនៅក្នុងការលូតបានស្កល់ទីកន្លែងនឹងនីតិវិធីពាក់ព័ន្ធក្នុងការប្រគួតនាពេលខាងមុខសម្រាប់កីឡាកងតពអន្តរជាតិឆ្នាំ2021នៅដំបានយ៉ាសាន់ស្កាយានៃប្រទេសរុស្ស៊ីកាលពីថ្ងៃច័ន្ទសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍជនបទនឹងកសិកម្មដោយកសិករនឹងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នៅវិល្លៀមម៉ង9ក្រុមមកពីប្រទេសចិនបេឡារុស្សវេនីហ្សេអេឡានិងប្រេស៊ីលបានជួបជុំគ្នានៅអាកាសយានដ្ឋានស្តូវាសម្រាប់ការចូលរួមនៅក្នុងការលូតឆ័ត្រយោងហើយភ្នាក់ងាររុស្ស៊ីបានផ្តល់ជាឧ tham ភិគិច្ចនិងប្រតិបត្តិការដឹកជញ្ជូនទាំងអស់ដើម្បីធានាថាពេទ្យជនសម្រាប់ខ្លួនទៅនឹងកន្លែងប្រគួតឲ្យបានឆាប់បំផុតក្រុមចិនបានសាក់សុឧបពីព័ត៌មានលម្អិតក្នុងការដំណើរការប្រគួតនិងការប្រុងប្រយ័ត្នអំពីគ្រោះបង្វឹករបស់រុស្ស៊ីនិងបានធ្វើការបដិបដាលគោដៅសម្រាប់กองទ័ពរបស់ខ្លួនដោយការ លោតឆាត់យងតាមរយៈការធ្វើត្រាប់តាមកលលែងការថែតការបញ្យលនិងការណែនាំនៅក្នុងដំណាក់កាលដំបូង លោកខុងសាវឡុងក្រុមបងវឹកឆាត់យងនៃក្រមចិនបាននិយាយថាដែលផ្អែកលក្ខខណ្ឌអូតនិយមខុសៗគ្នានឹងទីតាំងអាកាសរបស់ប្រទេសរុស្ស៊ីយើងបានរៀបចំផែនការឆ្លើយតបគួរដៅផ្សេងៗគ្នាក្នុងកំឡុងពេលបន្តបណ្ដាលរបស់យើងក្រុមឆាត់យងចិនស្របចំនួន25អ្នកបានបញ្ចប់ការលូតរបស់ពួកគេទាំងអស់និងបានចោះចត់ដោយសវត្ថិភាពហើយប្រញាប់ប្រញាល់ទៅតាមទីតាំងដែលបានកំណត់ខុសផ្លៃពីការលូតឆាត់យងធម្មតាប៉ៃកជនត្រូវតែបញ្ចប់ការហាយក្បួនឆាត់យងចម្ងាយ1គីឡូម៉ែត្រនិងការហាយក្បួនចម្ងាយ10គីឡូម៉ែត្រ ជាមួយនឹងទំងន់8គីឡូក្រាមនៅក្នុងការប្រកួតជាផ្លូវការគបិញ្ចិះផងដែរថាការប្រកួតកីឡាកងតបអន្តរជាតិឬបានបដុយផ្ដាំដោយក្រសួងការពាជិត្ររុស្ស៊ីក្នុងឆ្នាំ2013ដែលកងតបចិនបានចូលរួមនឹងក្នុងការប្រកួតនេះតាំងពីឆ្នាំ2014និងបានខ្លាចជាម្ចាស់ផ្ទេសនៅឆ្នាំ2017